สมทาปอยอ่องจัดมาดองอุ้ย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 บองสมทาปอยอ่องจัดมาดองตาพายบิงก่อคำพองตาประบองมิดบองนองอย่างนาស្រីកាន់នេះថានរណាក៏មានស្នេហាដូចគ្នាតេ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 ព្រោះលោកស្រីតែមានបញ្ហាតេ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 ព្រោះលោកស្រីតែមានបញ្ហារឿងខ្មាំងរឿងធំអង្ចាបើចង់ត្រូវការបន្ទប់យើងមានគ្រាន់តែថាមិនបានថ្ងៃនេះប្របងលែងទៀនក្រន់តែថាមិនបានពីថ្ងៃនេះប្របងលែងទៀនត្រូវការបន្ទប់យើងមានខាងក្រៅអូនអៀនអៀនខ្លួនខ្មាំងគេត្រូវការបន្ទប់យើងមានខាងក្រៅអូនអៀនអៀន